ខ្ញុំលាបស្គីនខែមែនតើត្រង់ស្ដាប់ប៉ុន្តែចង់បានស្បែកភ្លឺថ្លាបែប glass skin ធ្វើមកចូល friends radiant glow របស់ glass skin ជួយបានបិទមកបិទមុខនេះតែមួយសន្លឹកហ៎គឺដឹងតែស្បែកម៉ាត់រលោងភ្លឺថ្លាដូចកញ្ចក់ភ្លាមភ្លាមហ្មង friend មកបិទមុខ radiant glow នេះហ៎សារធាតុផ្សំចម្បងរបស់វាគឺវីតាមីន B+ ហើយវាក៏មាន centella root extract សំខាន់មួយទៀតហ៎វាក៏មាន licorice root extract ដែរ friends ដែលជា reason ដែលធ្វើឲ្យស្បែករបស់យើងភ្លឺថ្លាដូចគឺយើងហៅថា glass skin នឹងវាជួយដល់ជាតិទឹកខ្ពស់ទៅគ្រប់ស្រទាប់ស្បែកឲ្យផ្ទៃមុខមានសភាពរលោងសំខាន់គឺវាជួយកាត់បន្ថយស្នាមក្រហមភាពនៅលើស្បែកមុខរបស់យើង friend សាច់មក radiant glow ហ៎គឺស្ដើងមែនតើពេលបិទទៅលើស្បែកមុខហ៎គឺស្រាលមែនតើសង្ឃាត់នឹងថាយើងបិទម៉ាស់ហើយទោះបីជាកុំ20នាទីក៏សាច់ម៉ាស់អត់ស្ងួតនៅលើស្បែកមុខយើងដែរពេលបកចាញ់មកវិញគឺស្បែកយើងឡើង glow ភ្លាមភ្លាមមក You can see by yourself I can't tell how much I love radiant glow និយាយទៅអត់បាយប្របាក់ផលស្គីនខែ6 7 step 10 step អីទេបន្តមក radiant glow មកសន្លឹកគឺ glow ភ្លាមមក friend បើចង់បាន glass skin ប៉ុន្តែខ្ជិលផលស្គីនខែច្រើន step កុំភ្លេចផល radiant glow ណា friend ម៉ាស់នេះគឺផលថើគ្រប់ភេទស្បែកមុខទាំងអស់ហើយស្បែកមុខនៃងារប្រតិកម្មគឺហត់តែផលថើ glow in just one sheet mask away